ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំ Churros នំ Churros នេះគឺមានភាពល្បីល្បាញខ្លាំងមែនទែននៅប៉ែកអឺរ៉ុបសម្រាប់នំ Churros នេះគឺសម្បករបស់វាស្រួយខ្លាំងចំណែកឯសាច់ខាងក្នុងរបស់វាវិញគឺទន់ល្អជាធម្មតាគឺគេតែងតែយកនំនេះទៅញ៉ាំជាមួយនឹង hot chocolate ចំណែកខ្ញុំវិញគឺខ្ញុំចូលចិត្តញ៉ាំនំនេះជាមួយនឹងទឹកដោះគោខាប់អាចប្រើជាទឹកដោះគោធម្មតាក៏បានឬមួយក៏ទឹកដោះគោខាប់ដែលមានរសជាតិឆូកូឡេតដូចគ្នាអញ្ចឹងមុននឹងយើងចាប់ផ្ដើមធ្វើនំនេះសូមអ្នកទាំងអស់គ្នាជួយ like និង share វីដេអូនេះដើម្បីឲ្យមិត្តភ័ក្តិផ្សេងៗគាត់បានឃើញផងហើយកុំភ្លេច subscribe ដើម្បីទទួលបាននៅវីដេអូបន្តទៀតតោះអញ្ចឹងយើងនាំគ្នាមកមើលគ្រឿងផ្សំមានដូចជាប៊ឺចំនួន60ក្រាមពងមាន់2គ្រាប់ស្ករស20ក្រាមទឹកដោះគោខាប់ដែលមានរសជាតិឆូកូឡេតម្សៅ all purpose flour ចំនួន110ក្រាមហើយនឹងទឹកចំនួន150មីលីលីត្រអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវចាក់ទឹកចំនួន150មីលីលីត្រនឹងចូលទៅបន្ទាប់មកទៀតស្ករសចំនួន20ក្រាមប៊ឺ60ក្រាមហើយប៊ឺនេះគឺជាប៊ឺដែលអត់មានជាតិប្រៃរួចហើយគឺយើងត្រូវកូរគ្រឿងទាំងអស់ហ្នឹងនៅលើភ្លើងរហូតវាឡើងពុះបានល្អនៅពេលដែលទឹកផុនយើងឡើងពុះបានល្អហើយគឺយើងត្រូវបន្ថយភ្លើងមកឲ្យតិចបំផុតរួចហើយគឺយើងចាក់ម្សៅ all purpose flour ចំនួន110ក្រាមនឹងចូលទៅរួចត្រូវកូរម្សៅជាមួយនឹងទឹកនោះឲ្យវាចូលគ្នាបានសព្វល្អចាឥឡូវនេះម្សៅផុនយើងហើយនឹងទឹកហ្នឹងគឺវាបានចូលគ្នាបានល្អហើយយើងច្បាស់ចិត្តថាតើវារួចរាល់នៅហ្នឹងគឺយើងត្រូវកូរវារហូតដល់វាលែងជាប់បាតឆ្នាំងបែបនេះរួចហើយគឺយើងត្រូវដួសវាដាក់ចានទុកឲ្យវាត្រជាក់ឬមួយក៏បងប្អូនអាចទុកវានៅក្នុងឆ្នាំងហ្នឹងតែម្ដងក៏បានដូចគ្នាហើយដើម្បីឲ្យវារហ័សត្រជាក់នោះគឺបងប្អូនគួរតែវែកវាឲ្យពេញចានចាឥឡូវនេះម្សៅផុនយើងបានឡើងត្រជាក់ល្អហើយអញ្ចឹងគឺយើងអាចគោះពងមាន់ចំនួន2គ្រាប់ចូលទៅបន្ទាប់មកទៀតបងប្អូនត្រូវច្របល់ម្សៅជាមួយនឹងពងមាន់នឹងឲ្យវារលាយចូលគ្នាបានល្អចាឥឡូវនេះម្សៅនំផុនយើងគឺរួចរាល់ហើយដើម្បីឲ្យនំនោះវាមានចេញរាងជ្រុងគឺបងប្អូនត្រូវយកម្សៅនោះទៅចាក់ចូលទៅក្នុងថង់ហើយប្រើជាមួយនឹងពុម្ពក្បាលដែករបស់វាចានេះគឺជាពុម្ពដែលខ្ញុំប្រើសម្រាប់ធ្វើនំនឹងអញ្ចឹងមានតូចផងនិងមានធំផងមុននឹងយើងចាប់ផ្ដើមចៀននំនេះគឺយើងត្រូវចាក់ប្រេងឆាចូលទៅរួចហើយត្រូវរងចាំរហូតដល់វាឡើងក្តៅសិននៅពេលដែលប្រេងឆាផុនយើងឡើងក្តៅបានល្អហើយគឺយើងអាចច្របាច់ម្សៅចេញពីថង់នោះបាន
ចំពោះទំហំរបស់នំនោះគឺយើងអាចកាត់ទៅតាមការចូលចិត្តរៀងៗខ្លួនបានអញ្ចឹងបងប្អូនត្រូវបន្តច្របាច់ម្សៅនំនោះឲ្យវាចេញរហូតដល់អស់ទៅវិធីដើម្បីដឹងថាតើនំនោះឆ្អិនហើយឬនៅជាដំបូងនៅពេលដែលយើងដាក់ចូលភ្លាមហ្នឹងនំហ្នឹងគឺវានឹងលិចទៅបាតឆ្នាំងប៉ុន្តែនៅពេលដែលវាជិតឆ្អិននំនោះវានឹងប្រែឡើងទៅជាពណ៌ក្រហមហើយវានឹងអណ្ដែតឡើងមកលើចាឥឡូវនេះគឺនំផុនយើងឡើងក្រហមល្អហើយអញ្ចឹងគឺយើងអាចស្រង់វាឡើងបានហើយនំនេះមើលទៅគួរឲ្យចង់ញ៉ាំមែនតែនសបកខាងក្រៅផុនវាឡើងស្រួយខ្ញោកតែម្ដងនំនេះគឺយើងអាចធ្វើទំហំតូចក៏បានធំក៏បានបងប្អូនអាចជ្រើសរើសទៅតាមការចូលចិត្តរៀងៗខ្លួនប្រសិនបើចូលចិត្តតូចបងប្អូនប្រើពុម្ពតូចបើចូលចិត្តធំគឺប្រើពុម្ពដែលមានទំហំធំនំនេះបើនិយាយពីរសជាតិវាគឺប្រហាក់ប្រហែលទៅនឹងនំចាខ្វៃរបស់យើងដែរគ្រាន់តែថានំចាខ្វៃយើងខាងក្នុងសាច់វារាងស្វិតបន្តិចហើយតាក់ទងទៅនឹងវិធីធ្វើវិញគឺដោយបងប្អូនបានឃើញអញ្ចឹងគឺងាយស្រួលមែនតែនគឺយើងអត់មានត្រូវប្រើមេម្សៅឬមួយក៏ត្រូវផ្អាប់ទុករយៈពេលច្រើនម៉ោងនោះទេគឺយើងអាចធ្វើភ្លាមហើយញ៉ាំភ្លាមបានតែម្ដងហើយបងប្អូនអាចយកនំនេះមកញ៉ាំជាមួយនឹងទឹកដោះគោខាប់ដូចខ្ញុំអញ្ចឹងឬមួយក៏បងប្អូនអាចយកស្ករសមករោយពីលើក៏បានអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយតាក់ទងទៅនឹងបរិមាណនៃគ្រឿងផ្សំខ្ញុំក៏មានសរសេរនៅក្នុង description ផងដែរចាំជួបគ្នានៅវីដេអូបន្តទៀតជម្រាបលា